សូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសូមសរសើរទឹកចិត្តលោកជាវណ្ណរិទ្ធចេញមកបរិច្ចាគឈាមជួយសង្គ្រោះជីវិតលោកពូដំរីដ៏កំសត់ពិធីក៏ល្បីឈ្មោះលោកជាវណ្ណរិទ្ធមិនត្រឹមតែមានទេពកុសលវោហារស័ព្ទនិងរូបសង្ហាប៉ុណ្ណោះទេប៉ុន្តែរូបលោកថែមទាំងជាតារាមួយរូបដែលមានទឹកចិត្តល្អប្រពៃថែមទៀតផងជារឿយៗជាពិសេសនៅក្នុងថ្ងៃខួបកំណើតលោកតែងតែទៅធ្វើការបរិច្ចាគឈាមរបស់ខ្លួនដើម្បីជួយដល់អ្នកជំងឺទាំងឡាយតួយ៉ាងដូចជាថ្មីៗនេះលោកបានចេញមុខធ្វើការបរិច្ចាគឈាមជូនលោកពូដំរីមួយរូបដែលវះកាត់សាច់ដោះចេញពីក្បាលទង្វើរបស់លោកបានធ្វើឲ្យលោកតាន់គឹមសួរក៏សរសើរនិងរំភើបចិត្តជាខ្លាំងលោកតាន់គឹមសួរបានបង្ហោះសារទាំងរំជួលចិត្តថាសូមអរគុណលោកជាវណ្ណរិទ្ធដែលបានបរិច្ចាគឈាមចំនួន3ផ្លោកដើម្បីយកទៅស្រោចស្រង់អាយុជីវិតពូដំរីសង្ឃឹមថាពូដំរីនឹងអាចឆ្លងផុតពីដំណាក់កាលដ៏ពិបាកនេះបានដោយជោគជ័យហើយក៏សូមអរគុណទៅដល់លោកគ្រូពេទ្យស្ម័គ្រចិត្តទាំងអស់ដែលបានចំណាយពេលចូលរួមជាមួយនឹងខ្មែរ Sign Foundation ដើម្បីធ្វើការជួយសង្គ្រោះអាយុជីវិតប្រជាជនខ្មែរសូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានខ្នះខ្នែងចូលរួមបរិច្ចាគឈាមផងដែរជាពិសេសអរគុណទៅដល់លោកអាយ៉ាដំសេនខេនងោដែលបានខិតខំប្រឹងប្រែងស្វះស្វែងរកគ្រប់វិធីជួយដើម្បីធ្វើការជួយសង្គ្រោះអាយុជីវិតប្រជាជនកម្ពុជាចាលោកជាវណ្ណរិទ្ធគាត់មិនត្រឹមតែមានរូបសង្ហាតែប៉ុណ្ណោះទេថែមទាំងមានចិត្តល្អហ៊ានបរិច្ចាគឈាមខ្លួនឯងរហូតដល់តែ3ផ្លោកដើម្បីជួយសង្គ្រោះអាយុជីវិតរបស់លោកពូដែលបានដកសាច់ចេញពីក្បាលដែលគេតែងតែហៅគាត់ថាលោកពូដំរីហើយការជួយសង្គ្រោះនេះយើងមិនទាន់ដឹងទេថាលទ្ធផលរបស់គាត់គឺទទួលបានជោគជ័យដែរឬទេប៉ុន្តែក៏សង្ឃឹមផងដែរថាគាត់នឹងអាចឆ្លងផុតនៅពេលវេលានេះបានឲ្យបានសុខសប្បាយផងទៅចុះចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា